រដូវប្រជុំមកដល់បងប្អូនបងប្អូនណាខ្លះដែលចង់ធ្វើកពិផាដើម្បីទៅវត្តកុំភ្លេចតាមដានវីដេអូតាមរូបមន្តបែបគ្រួសារនាងខ្ញុំទាំងអស់គ្នាកពិផាមួយមុខនេះគឺជាអាហារពេញនិយមហើយក៏ជាអាហារចុះបាយមួយមុខដែរបងប្អូនចាដំបូងនាងខ្ញុំមានសាច់ជ្រូកចំនួន8ខាំកពិស្ករក្រហមឬក៏ស្ករត្នោតខ្ទិះដូងខ្ទឹមសខ្ទឹមក្រហមម្ទេសឆ្អើរចាម្ទេសឆ្អើរបើបងប្អូនចង់លឿនគឺត្រូវតែត្រាំជាមួយនឹងទឹកក្តៅចារីកលឿនចាដំបូងនេះខ្ញុំចិញ្ច្រាំជាមួយខ្ទឹមសហើយជាមួយនឹងខ្ទឹមក្រហមបន្ទាប់មកគឺហាន់ជាមួយនឹងសាច់បីជាន់ចាធ្វើកាពិផាវសាច់បីជាន់មកឆ្ងាញ់បងប្អូនសាច់បីជាន់បងប្អូនចង់ចិញ្ច្រាំក៏បានកិនក៏បានចំណែកខ្ញុំគឺខ្ញុំកិនគឺលឿនជាងចាបន្ទាប់មកគឺចិញ្ច្រាំជាមួយនឹងម្ទេសឆ្អើរយើងឲ្យបានម៉ត់ល្អចាកិនទំហំប៉ុណ្ណាតែតែចំណងចំណងចិត្តបងប្អូនចំណែកខ្ញុំគឺត្រូវការប៉ុណ្ណេះគឺម៉ត់ប៉ុណ្ណេះល្មមជាដំបូងគឺដាក់ខ្ទិះឲ្យក្តៅហើយមិនចាំបាច់ដាក់ប្រេងឆាទេបងប្អូនគឺដាក់ជាមួយនឹងខ្ទិះដើមចាលីខ្ទិះដើមហ្នឹងគឺយើងដាក់នៅលើខ្ទះកុំឲ្យឡើងប្រេងខ្លាំងឡើងប្រេងល្មមបានហើយបន្ទាប់មកគឺយើងដាក់ជាមួយនឹងម្ទេសឆ្អើរដែលយើងចិញ្ច្រាំរួចហើយយើងពេលដែលលីងកូរច្របល់ជាមួយគ្នាហ្នឹងគឺកុំឲ្យខ្លោចម្ទេសឆ្អើរគឺយើងព្យាយាមដាក់ជាមួយនឹងខ្ទិះដើមឲ្យសាមសាមនៅលើខ្ទះបងប្អូនកុំឲ្យខ្លោចដើម្បីឲ្យម្ទេសហើយនឹងខ្ទិះដើមហ្នឹងគឺឡើងពណ៌ក្រហមបានល្អចាធ្វើបែបនេះខ្ញុំបែបនេះចាបន្ទាប់មកគឺនេះខ្ញុំដាក់ជាមួយនឹងខ្ទឹមសម្ទេសនិងខ្ទឹមក្រហមនៅយើងចិញ្ច្រាំហ្នឹងគឺដាក់កូរច្របល់ជាមួយគ្នាពេលដែលរៀងស្ងួតយើងថែមជាមួយនឹងខ្ទិះដើមបន្តិចទៅដើម្បីកុំឲ្យខ្លោចចានេះគឺជារូបមន្តប្រចាំគ្រួសារនឹងខ្ញុំចាបន្ទាប់មកគឺដាក់ជាមួយនឹងសាច់ជ្រូកចិញ្ច្រាំឬសាច់ជ្រូកកិនមិញហើយយើងកូរច្របល់ជាមួយនឹងម្ទេសឆ្អើរនិងខ្ទឹមហ្នឹងគឺរហូតដល់ស្ងួតទឹកបងប្អូនហើយកុំតន់អាចដាក់គ្រឿងក្រៅអីឲ្យសោះចាយើងលេងឲ្យស្ងួតជាមួយនឹងទឹកសាច់ជ្រូកហ្នឹងគឺឲ្យស្ងួតណាចាចាកូរច្របល់បែបនេះឲ្យស្ងួតទឹកឲ្យឡើងប្រេងពីសាច់ជ្រូកមកវិញទើបសាច់ជ្រូកនឹងឆ្អិនល្អបន្ទាប់មកគឺនេះខ្ញុំដាក់ជាមួយស្ករត្នោតធ្វើកាពិផាវគឺទៀមទីឲ្យផ្អែមអញ្ចឹងយើងដាក់ស្ករត្នោតមុនឲ្យផ្អែមប្រៃមុតណាបងប្អូនផ្អែមរាងមុតចាគឺកូរច្របល់បែបនេះហើយយើងដាក់ជាមួយនឹងកាពិយ៉ាងកូរច្របល់ឲ្យសព្វជាតិទាំងអស់ឲ្យចូលគ្នាបងប្អូនចាបន្ទាប់មកគឺយើងដាក់ជាមួយនឹងខ្ទិះចុងខ្ទិះចុងហ្នឹងពេលដែលស្ងួតគឺយើងដាក់ថែមបន្តិចទៅដើម្បីឲ្យកាពិហើយនឹងស្ករសាច់ជ្រូកចូលជាតិគ្នាបន្ទាប់មកគឺដាក់ជាមួយនឹងប៊ីចេងបន្តិចចាហើយទឹកខ្ទិះចុងដែលនៅសល់ហ្នឹងយើងចាក់ឲ្យអស់ទៅខ្ញុំភ្លុកហើយគឺស្ទើរផ្អែមបន្តិចអញ្ចឹងខ្ញុំថែមជាមួយនឹងស្ករសចំនួន1ស្លាបព្រាបាយបន្ថែមទៀតដើម្បីឲ្យផ្អែមរៀងមុតបន្តិចចា៎ឥឡូវឆ្អិនរួចរាល់ហើយបងប្អូនចារសជាតិមួយនេះគឺឆ្ងាញ់ហើយគឺពេញនិយមខ្លាំងសម្រាប់បងប្អូនខ្មែរយើងចា៎បាទសិនជាបងប្អូនចង់សាកល្បងធ្វើតាមរូបមន្តគ្រួសារនាងខ្ញុំចាកុំភ្លេចពេលដែលធ្វើហើយរសជាតិយ៉ាងម៉េចសូមជួយខមមិននៅក្រោមវីដេអូរបស់នាងខ្ញុំផងចាបាទសិនជាពេញចិត្តវីដេអូរបស់នាងខ្ញុំសូមជួយទៅ Subscribe Channel របស់នាងខ្ញុំជាមួយនឹង Follow Page Facebook នាងខ្ញុំម្នាក់មួយផងដើម្បីផ្ដល់កម្លាំងចិត្តឲ្យនាងខ្ញុំធ្វើវីដេអូក្រោយៗសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត
Terima kasih.